សំណួរដល់កណ្ណាគុណចាស់បងប្អូនស្រីប្រុសញាតិញោមទាំងអស់ថាតើនរណាជាព្រះពុទ្ធហ្នឹងតើព្រះពុទ្ធគឺជានរណាមួយណាក៏បានណាសំខាន់ថាអ្នកទាំងអស់គ្នាស្គាល់ព្រះសម្មាសម្ពុទ្ធនឹងនៅជៀសវាងកុំឲ្យមានការភាំងភាន់មានការយល់ច្រឡំអ្នកទាំងអស់គ្នាក៏សង្កល់បន្តិចមែនទែនទៅថ្ងៃហ្នឹងក៏អត់ចង់ធ្វើសេចក្តីបរិយាយច្រើនអីទេចង់ទូអាកាសដល់ញាតិញោមបងប្អូនសិស្សប្រុសកណ្ដាលគុំចាស់ដដែលចូលរួមបានច្រើនបន្តិចចុះចង់ដឹងមើលថាប្រពន្ធជាណាប៉ុន្តែមុននឹងផ្ដល់ឱកាសដល់កណ្ដាលគុំចាស់ញាតិញោមបងប្អូនសិស្សប្រុសសាសនិកជនទាំងអស់ខ្ញុំកណ្ដាលសុខភាពធ្វើតិចចំណាប់អារម្មណ៍ខាងដើមណាគឺចង់រំលឹករោអ្នកប្រាជ្ញអ្នកខ្លាំងអ្នកល្បីនៅស្រុកខ្មែរយើងតាំងពីអតីតកាលមកតើអ្នកញោមគិតថាពីណាអ្នកខ្លាំងដោយពេលប្រកាសបើអ្នកញោមអត់ស្គាល់គេហៅថា hero hero idol របស់ខ្លួនច្បាស់លាស់ទេអញ្ចឹងយើងនិយាយភាសាខ្មែរថាវីរៈបរោះតើមិនស្គាល់ច្បាស់លាស់ទេវីរៈរបស់វីរៈបរោះរបស់នេះនឹងទៅជាអ្នកតាឡើងហ่ะញាតិញោមបងប្អូនសិស្សប្រុសកណ្ដាលគុំចាស់គ្រប់ព្រះអង្គគ្រប់រូបស្គាល់តាឃ្លៀងមឿងហើយមើលតានៅខេត្តពោធិ៍សាត់បើសិនណាយើងអានដល់ប្រវត្តិឃ្លៀងមឿងយើងចាប់ផ្ដើមមានអភិនិហាមួយកើតឡើងដល់អស្ចារ្យរងាយអ្នកញាតិញោមទាំងអស់ទុកដូចអ្នកតាដែរក្រោយពីទាញមកខេត្តពោធិ៍សាត់អូហួសសិមរៀបទៀតអ្នកនៅសិមរៀបទៅដល់ព្រះវិហារលើប្រាសាទព្រះវិហារមានអ្នកតាមួយដល់ល្បីល្បាញលើកំពូលភ្នំនឹងដែរគឺតាឌីហៅថាពួយតាឌីណាអញ្ចឹងញាតិញោមអានប្រវត្តិរួចរាល់ហើយរងាញាតិញោមទុកដូចអ្នកតាទៀតណាតើឲ្យធូបួងសួងហើយមិនមែនតែបួងសួងឲ្យវិញ្ញាណខណ្ឌគាត់អត់ថោះឲ្យវិញ្ញាណខណ្ឌគាត់ទៅកើតនេះកើតនោះទេតែតើបួងសួងសុំឲ្យគាត់មកជួយការពារយើងនេះវិញទៀតយើងអត់មានប្រាំងខ្លួនឯងទេហើយឲ្យធូបួងសួងសុំឲ្យគាត់នឹងប្រាប់លេខឆ្នោតអីជាដើមអញ្ចឹងតើឃើញខ្ញុំចង្រៃហ្មងជេរមកចុះអនិតគាត់អត់អញ្ចឹងរោវរៈបរោះរោអ្នកខ្លាំងរោអ្នកប្រាជ្ញរោអ្នកល្បីរបស់ខ្លួនឲ្យពេកប្រកាសអត់ទាន់ឃើញទេបើញាតិញោមនៅតែមានការយល់ច្រឡំអញ្ចឹងហេតុនេះហើយបានកម្មវិធីពោជ័យជីវិតរបស់យើងដាក់ប្រធានបទមកថាតើនណាជាព្រះសម្មាសម្ពុទ្ធឬក៏ព្រះសម្មាសម្ពុទ្ធនឹងជានរណាលោកតាគេ Who is Buddha ដូច្នេះហើយទូឱកាសផ្ដល់ឱកាសញាតិញោមដែលចង់ទូរស័ព្ទចូលរួមញាតិញោមអ្នកនៅខាងសៀមរាបអត់ទាន់ស្គាល់លេខទូរស័ព្ទទេមើលទៅនោះហ្នឹងហើយចង់បានអ្នកសៀមរាបចូលរួមផងដែរណាដើម្បីឲ្យដឹងថាអ្នកសៀមរាបកំពុងស្ដាប់កម្មវិធីពោជ័យជីវិតហ្នឹងផងដែរទូរស័ព្ទដែលសម្រាប់កណ្ដាលគុំចាស់បងប្អូនសិស្សប្រុសញាតិញោមប្រិយមិត្តទាំងអស់ចូលរួមគឺមាន2ប្រព័ន្ធទី1គឺប្រព័ន្ធសែលខាត0924486 0924486 ហើយនៅមួយប្រព័ន្ធទៀត0152690901អកជាបន្តកណាប្រគេនឱកាសទៅបងប្អូនបន្តិចហើយមានអីចង់ធ្វើចំណាប់អារម្មណ៍ឬក៏ផ្ដល់ឱកាសឲ្យប្រិយមិត្តច្រើនតាមបតីណានិមន្តជាបឋមខ្ញុំប្រកាសណាសូមនមស្ការក្រាត់ថ្វាយបង្គំចំពោះគុណប្រតនត្រ័យទាំង3ជាទីសក្ការៈគុំពួរសូមនមស្ការក្រាត់ថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈហើយក៏សូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់
ដែលកំពុងតាមដានស្ដាប់នៅកម្មវិធីពោជ័យជីវិតក្នុងឱកាសវេលានេះអញ្ចឹងប្រធានបទរបស់យើងនៅតែជជែកដដែលដែលតកតងនឹងថាតើព្រះសម្មាសម្ពុទ្ធព្រះអង្គជានរណាដែលលើកនេះមិនមែនចង់និយាយថាមិនស្គាល់ព្រះសម្មាសម្ពុទ្ធទេប៉ុន្តែមានញាតិញោមជាច្រើនជាទូទៅគាត់យល់ច្រឡំថាព្រះសម្មាសម្ពុទ្ធព្រះអង្គទៅជាបុគ្គលផ្សេងអឡាអាត្មាចង់ទាញអារម្មណ៍សម្រាប់ញាតិញោមចេះសម្រាប់ប្រជាពលរដ្ឋខ្មែរយើងឲ្យតែអ្នកស្លាប់ទៅឲ្យតែបុគ្គលល្បីគំនិតរបស់គាត់គឺគាត់យល់ថាបុគ្គលដែលស្លាប់នឹងទៅប្រៀបបីដូចជាអ្នកមានរិទ្ធមានមហិទ្ធិឫទ្ធិខ្ពង់ខ្ពស់ណាស់ឲ្យតែបុគ្គលដែលមានឈ្មោះល្បីគាត់នឹងយល់ថាបុគ្គលនឹងខ្លាចទៅជាអតិទេពហ្មងគាត់មិនយល់អញ្ចឹងតែដំណើររបស់គាត់ការធ្វើរបស់គាត់គឺប្រៀបបីដូចជាបុគ្គលនឹងជាអតិទេពហើយបានជាខ្ញុំកណាអាត្មាភាពនិយាយអញ្ចឹងពីប្រកឃើញសកម្មភាពរបស់គាត់ណាពេលដែលបុគ្គលណាមួយស្លាប់ហើយបុគ្គលនឹងល្បីគាត់តែងតែធ្វើពិធីបូជានោះមិនមែនបូជាអីទេគឺដូចជាការដុតធូបជាការបន់ស្រន់ជាការបួងសួងជាដើមអាដំណើរបែបហ្នឹងហើយដែលយល់ថាគាត់ពេលដែលបុគ្គលណាមួយស្លាប់ទៅដូចជាបុគ្គលល្បីគាត់ថាបុគ្គលនោះនឹងខ្លាចទៅជាអតិទេពអញ្ចឹងចំណុចហ្នឹងឯងដែលយើងត្រូវយកមុខជជែកគ្នាដើម្បីឲ្យដឹងថាតើបុគ្គលដែលជាបុគ្គលល្បីល្បីដែលយើងយល់ថាបុគ្គលនឹងល្បីនោះដែលយើងទទួលស្គាល់ដែលយើងស្គាល់ថាបុគ្គលល្បីនោះតើបុគ្គលនឹងពេលដែលស្លាប់ទៅនឹងតើវាយ៉ាងម៉េចលក្ខណៈយ៉ាងម៉េចប៉ុន្តែសម្រាប់ពួកគាត់អត់ទេអត់ទៅបុគ្គលល្បីសូមបីតែណាមេតបរបស់យើងក្រឡាហោមគង់មានញាតិញោមខ្លះគាត់ទៅហៅអ្នកតាក្រឡាហោមគង់ថាវាហួសអានឹងមួយទៅទី2បុគ្គលដែលល្បីល្បីថ្មីថ្មោងយើងនេះទៀតប៉ុន្តែខ្ញុំកណាអាត្មាអត់និយាយទេប៉ុន្តែឲ្យយិនយោមគិតមើលខ្លួនឯងមើលពីលក្ខណៈការធ្វើពិធីបួងសួងពិធីបន់ស្រន់របស់គាត់សូមបីតែឪពុកម្ដាយរបស់គាត់ណានៅពេលដែរដែលចែកឋានទៅហ្នឹងគាត់អត់ធុកគ្មានអីទេអត់ធុកក្រៅពីបួងសួងបន់ស្រន់អញ្ចឹងចុះម៉ែអើយជួយខ្ញុំឲ្យរោស៊ីមានបានកាត់កានតិចតិចដូចជាអ្នកម្ដាយនឹងអតិទេពដូចជាម្ដាយនឹងជាអ្វីដែលជាអ្នកផ្ដល់អីឲ្យគាត់អត់ទេចុះមកនេះថាកាលដែលគាត់នៅរស់អត់ឲ្យគាត់ស្ងប់ទេរហូតដល់គាត់ស្លាប់តាមរំខានទៅទៀតនេះយើងនិយាយពីលក្ខណៈគំនិតរបស់យើងដែលយើងយល់ឃើញទៅបន់អញ្ចឹងទៀតថាអោម្ចាស់ថ្លៃហើយអានឹងឯកន្លែងហ្នឹងដែរអាត្មាលើកយកប្រធានបទហ្នឹងយកមកជជែកអញ្ចឹងចំណាប់អារម្មណ៍របស់ខ្ញុំកណាអាត្មាភាពមានតែប៉ុណ្ណឹងដើម្បីផ្ដល់ឱកាសឲ្យញាតិញោមដើម្បីហៅចូលដើម្បីជជែកវិញ្ញាណទាក់ទងនឹងប្រធានបទហ្នឹងបន្ថែមទៀតកណាអរគុណហើយសម្រាប់កណាគុំចាស់ញាតិញោមដែលមានអំណងចង់ចូលរួមរាល់ផែជា2ថ្ងៃ2ថ្ងៃឬ3ថ្ងៃយើងផ្ដល់ឱកាសឲ្យប្រិយមិត្តយើងចូលរួមបានច្រើនបន្តិចដើម្បីឲ្យគាត់បញ្ចេញមតិយោបល់ឬក៏ទស្សនៈផ្ទាល់របស់ខ្លួនតាគាត់យល់យ៉ាងម៉េចចំពោះព្រះសម្មាសម្ពុទ្ធប្រអ្នកខ្លះអុជធូលេងតំបាច់បើព្រះសម្មាសម្ពុទ្ធជាមនុស្សដូចគ្នាឧទាហរណ៍បើគិតថាជាមនុស្សអុជធូមកបាច់ម្នឹងឆ្លក់ផ្សែងធូងាប់នឹងគាត់និយាយអញ្ចឹងណាហើយចាំយើងបញ្យល់នៅនាទីចុងក្រោយចុងថ្ងៃដែលយើងបិទប្រធានបទហ្នឹងចង់បញ្ជាក់អំពីពុទ្ធប្រវត្តិបន្តិចដើម្បីញាតិញោមកុំមានការភន់ភៀងកុំមានការយល់ច្រឡំ
កុំទៅជាវរៈបរោះរបស់ខ្លួនមួយមួយខ្លែទៅជាព្រះអាទិទេពឬក៏អ្នកតាអីជាដើមអញ្ចឹងសម្រាប់កណ្ដាគុំចាស់គឺឱកាសដល់ហើយទូរស័ព្ទអាចចូលរួមតាក់ទងបានគឺពីប្រព័ន្ធ092 48 46 46 092 48 46 46ហើយនៅមួយប្រព័ន្ធទៀត015 26 90 91 015 26 90 91ក្រៅទាំងពីទូរស័ព្ទ2000 2000កាលណាគុំចាស់ក៏អាចខមមិននៅតាមបណ្ដាញសង្គម Facebook របស់ខ្ញុំកាលណាអាភិបទួលបានដែរគឺខឹមបុលឿមជាភាសាអង់គ្លេសយើងសូមស្វាគមន៍ប្រិយមិត្តយើងទី1តែម្ដងទៅប្រព័ន្ធទី2គឺប្រព័ន្ធ Smart កម្មវិធីពោជ័យជីវិតចម្រើនពរចម្រើនពរលឺដូចឆ្ងាយមែនសូមជួយដាក់ទូរស័ព្ទជិតមុនបន្តិចមកហៅទូរស័ព្ទពីខាងណាមកមានឈ្មោះអីដូចស្ដាប់អត់បានទេញោមអើយលឺឆ្ងាយមែនទេណាដាក់ទូរស័ព្ទជិតមុនឬដកកាសចាញ់បើមានដាក់កាសតិចដកចាញ់ទៅស្ដាប់តាមទូរស័ព្ទលឺទៀតណាទូរស័ព្ទផ្ទាល់ឥឡូវជើញចុះឥឡូវហាក់សុំម្ដងទៀតហៅទូរស័ព្ទវៀតណាមមានឈ្មោះអីដែរញោមទៅពីជិតបាទអូទូរអញ្ចឹងឥឡូវមានអីចង់ចូលរួមជើញចុះថាស្ដាប់កម្មវិធីយើងពិបាកស្ដាប់បន្តិចដែរអត់ថ្មសុំម្ដងទៀតញោមបើថានេះញោមសុំបិទហើយញោមហៅទូរស័ព្ទមកម្ដងទៀតមើលក្រែងលោច្បាស់ជួនកាលអាចមកពីទូរស័ព្ទជួនកាលអាចមកពីអាកាសធាតុប្រព័ន្ធពិបាកតាកតងណាអញ្ចឹងសុំញោមបិទឲ្យហៅសារជាថ្មី recall អូខេញោមបិទសិនសុំឲ្យញោមម្ដងទៀតខំអត់ស្ដាប់បានទេនឹងឯងឥឡូវសម្រាប់កាលណាគុំចាស់បងប្អូនស្រីប្រុសឬក៏ញោមមាញ់តាហ្នឹងដែលមានម្ងងចង់ចូលរួមសូមអញ្ជើញហៅទូរស័ព្ទសារថ្មីមកគឺប្រព័ន្ធទូរស័ព្ទពីប្រព័ន្ធ092 48 46 46ហើយនៅមួយប្រព័ន្ធទៀត015 26 90 91ឥឡូវយើងស្វាគមន៍ប្រព័ន្ធទី2ម្ដងទៀតតើកម្មវិធីពោជ័យជីវិតចម្រើនពរកម្មវិធីពោជ័យជីវិតចម្រើនពរនឹងហើយចម្រើនពរហើយសុំម្ដងទៀតមកទូរស័ព្ទពីខាងណាមានឈ្មោះអីមើលតើប្រហែលជាមានបញ្ហាយ៉ាងម៉េចទេឥឡូវយើងទទួលសម្លេងយ៉ាប់មែនទេខ្ញុំហៅថាទទួលមិនបានទេនឹងហើយឥឡូវទទួលសម្លេងខ្ញុំមិនបានដឹងថាទូរស័ព្ទពីខាងណាមកដោយសារយើងនឹងដាច់ប្រហែលជាអាចថាមកពីទូរស័ព្ទយើងឬក៏នៅក្នុងបន្ទប់ផ្សាយយើងក៏មិនដឹងទេណាបងចាំមើលប្រិមិត្តយើងសាកព្យាយាមបន្តបន្ទាប់មកក្រែងលោមកពីទូរស័ព្ទអញ្ចឹងនៅមានប្រព័ន្ធមួយទៀតប្រព័ន្ធ092ហ្នឹងអាចសាកមើលមកបើសិនណាបើសិនណាអាចថាតើខាង92ច្បាស់ឬក៏អត់នឹងហើយឥឡូវគណៈនេះប្រិមិត្តយើងអត់ទាន់ឃើញមានការចូលរួមមកទេតែសង្ឃឹមថាអ្នកសិមរៀបក៏កំពុងតែស្ដាប់ផងដែរខ្ញុំកណ្ណានសមាភិបមុននឹងប្រិមិត្តចូលរួមខ្ញុំកណ្ណានសមាភិបចង់រៀបរាប់បន្តិចតទៅនឹង
ប្រធានបទរបស់យើងដោយសារនៅសិមរៀបយើងទៅនឹងផ្សាយទៅអញ្ចឹងអ្នកសិមរៀបក៏អត់ទាន់បានដឹងពីគោលបំណងនៃកម្មវិធីពោជ័យជីវិតនឹងផងដែរកម្មវិធីពោជ័យជីវិតមានគោលបំណង3ទី1យើងជំរុញការអានដែលថាជំរុញការអាននេះអ្នកនៅសិមរៀបដឹងច្បាស់ណាស់ជាពិសេសអ្នកទីរួមខេត្តដែលសបោភ្ញៀវទេសចរទៅទីនោះយោភ្នែកទៅសម្លឹងគិតមើលជន់បរទេសដែលគេទៅទេសនាគេចូលហាងចូលស្អីទៅសឹងថាគ្រប់គ្នាសឹងគ្រប់រូបជន់បរទេសហ្នឹងដៃរបស់គេតែងតែមានសិភៅកាន់សិភៅរហូតគេអានរហូតអញ្ចឹងយីម្លែកទៅខ្មែរយើងទេនឹងទី1យើងជំរុញការអានដោយសារបជាប្រវត្តិយើងខ្វះចំណេះដឹងការខ្វះចំណេះដឹងហ្នឹងគឺខ្វះការអានហ្នឹងឯងហើយនឹងការស្ដាប់ពេលដែលយើងខ្វះចំណេះដឹងយើងចង់ធ្វើការអភិវឌ្ឍយើងចង់ធ្វើការកសាងអ្វីមួយនៅក្នុងសង្គមអត់មានការជឿនលឿនអត់មានការរីកចម្រើនទេហើយការប្រព្រឹត្តទៅនៃជីវិតប្រចាំថ្ងៃនេះតែយើងខ្សោយនៅចំណេះដឹងខ្សោយការអានបើយើងនិយាយអក្រក់តិចថាអើយទឹកក្បាលរបស់យើងខ្សោយហើយដំណើរការផ្សេងផ្សេងដំណើរការផ្សេងផ្សេងនៃសារពាង្គកាយមិនបានរុញយើងទៅមុខឲ្យលឿនទេគឺយើងមិន reflect នឹងតែម្ដងហើយចំណុចទី2នៃវត្ថុអំណងកម្មវិធីហ្នឹងគឺយើងចែករំលែកនៅចំណេះដឹងការចែករំលែកនៅចំណេះដឹងយោងតាមពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធអង្គទ្រង់សម្ដែងថាសัพពទានังធម្មទានังជានិតិធម្មទានធម្មទានហ្នឹងគឺទានឲ្យនៅធัวឲ្យនៅធัวគឺឲ្យនៅចំណេះដឹងឲ្យនៅមេរៀនដល់ប៉ិតប្រកបមួយឲ្យនៅមេរៀនដល់ត្រឹមត្រូវមួយឈ្នះអស់អ្វីអ្វីទាំងអស់ឈ្នះមេរៀនផ្សេងផ្សេងឈ្នះឈ្នះនៅឲ្យទានផ្សេងផ្សេងទាំងអស់ឈ្នះហាឈ្នះហ្នឹងហើយឈ្នះហ្នឹងយើងនិយាយថាពាក្យតែឈ្នះកន្លែងនេះយើងនិយាយយល់ថាភាសាយើងតែនិយាយនៅក្នុងភាសាខ្មែរយើងណាជាថាជាសុភាសិតមួយទៅចុះយើងនិយាយថានៅពេលដែលគេសុំគេទៅសុំអាហារបរិភោគគេទៅសុំបាយគេទៅសុំត្រីរបស់អ្នកមកបរិភោគអ្នកឲ្យត្រីឲ្យអាហារទៅម្នាក់នោះម្នាក់នោះពេលដែលបានអាហារយកទៅបរិភោគហើយម្នាក់នោះណាពេលដែលអស់អាហារឬអស់ត្រីនោះនឹងត្រឡប់មកសូមអ្នកម្ដងទៀតប៉ុន្តែសម្រាប់អ្នកដែលជាមនុស្សឆ្លាតកន្លែងនឹងព្រះសម្មាសម្ពុទ្ធដែរនៅពេលដែលព្រះអង្គដាក់ទានសពសារពើដាក់ទានសពសារពើដែលយើងហៅថាអមិសទានហ្នឹងគឺមិនដែលធ្វើឲ្យអ្នកដែលទទួលទានពីព្រះអង្គទៅនឹងបានរួចរំដោះចាញ់ចាក់ទុក្ខនឹងសោះគឺដល់អញ្ចឹងបានព្រះអង្គបដូរគោលការណ៍ត្រូវតែរកវិធីសាស្ត្រណាបជ្រាបចូលនៅធម្មទានម្ដងនៅពេលដែលយើងឲ្យត្រៃគេអស់គេមកសុំយើងសាថ្មីអញ្ចឹងគេនិយាយមួយម៉ាត់ទៀតថែមួយឃ្លាទៀតទៅលើសុភាសិតខ្មែរយើងនោះបើក្នុងនាមអ្នកជាមនុស្សឆ្លាតក្នុងនាមអ្នកជាមនុស្សឆ្លាតអ្នកត្រូវបង្ហាត់បរិញ្ញានោះឲ្យចេះនៃសាត្រៃគេប្រាប់យើងអញ្ចឹងដល់ព្រះសម្មាសម្ពុទ្ធកាលណាលើកឃ្លានឹងហ្មងគឺនិយាយពីធម្មទាននឹងតែម្ដងធម្មទានឈ្នះអស់ទានទាំងពួងអញ្ចឹងឲ្យចំណេះដឹងឲ្យចំណេះដឹងពីរបៀបរបបនៃការរស់នៅពីរបៀបរបបនៃការរកទទួលទានអាហារប្រចាំថ្ងៃពីរបៀបរបបនៃការរស់នៅដោយរួចចាញ់ចាក់ទុកអំពីការប្រព្រឹត្តនៅជីវិតប្រចាំថ្ងៃអញ្ចឹងទៅឲ្យឈ្មោះថាធម្មទានអញ្ចឹងការដែលយើងផ្ដល់ឲ្យចំណេះដឹងឃើញវាសំខាន់អញ្ចឹងលើសពីអ្វីដែលយើងឲ្យបាយឲ្យម្ហូបឲ្យអាហារដែលឲ្យទៅទៅនោះអាចបរិភោគតែមួយថ្ងៃ
តែក្រោយពីបរិភពក៏អដឹងរបៀបរបបនៃការរោបាយរោទឹករោអាហារនឹងទេមិនដឹងថារោអាហារបានដោយរបៀបណាតែបើយើងប្រាប់អំពីតិចនៃពីបច្ចេកទេសនៃការរោអាហារនឹងតែម្ដងឃើញស្រួលអញ្ចឹងនឹងហើយហាធម្មទានឈ្នះអស់ទានទាំងពួងញាតិញោមច្រឡំឡើងនឹងដូច្នេះចំណេះវិជ្ជាឬក៏ធម្មទានវាមាន2ប្រភេទរងាយខ្ញុំនិយាយថា2ប្រភេទទៅចោះអ្នកទាំងអស់គ្នាគិតមិនគិតទៅណាមួយប្រភេទគឺធម្មទានដែលមានសារជាតិពុលគីមីធម្មទានដែលមានសារជាតិពុលគីមីញាតិញោមប្រយ័ត្ននិងអ្នកដែលទទួលធម្មទានកន្លែងហ្នឹងប្រយ័ត្នតើរាងកាយរបស់ញោមបរិភោគអាហារបន្លែផ្លែឈើនិយាយទៅថារបបអាហារទាំងឡាយអត់តែមានសារជាតិគីមីវាបំផ្លាញសពសារពាងកាយរបស់ញាតិញោមទាំងអស់តែមួយរយៈក្រោយហ្នឹងគឺទ្រុតទ្រោមអស់ហើយញាតិញោមនឹងទ្រុតទ្រោមរហ័សណាស់ឈឺចុកមួសពគ្រប់បែបយ៉ាងថាអីថាដោយសារតែអាហារដែលញាតិញោមបរិភោគហ្នឹងវាមានសារជាតិគីមីកុំថាឡើយតែមនុស្សសំបីតែស្រូវអង្ករដែលញាតិញោមដាំស្រូវដែលដាំឲ្យដាក់ជីដែលមានសារជាតិគីមីទៅវាចាប់ដើមខុសប្រត់ប្រកដៃម៉ូតូឡានដែលញាតិញោមជិះរាល់ថ្ងៃនោះណាអើតែចាក់សាំងឬក៏ដាក់ប្រេងម៉ាស៊ីនគីមីហ្នឹងទៅក៏ងាយនឹងខូចដែរម៉ាស៊ីននោះចង់និយាយថាសាំងលាយប្រេងបាតមិនល្អអីជាដើមហ្នឹងគឺប្រភេទនៃគីមីដែលអ្នកទាំងអស់គ្នាប្រុងប្រយ័ត្ននឹងយើងនិយាយមួយប្រភេទណាធម្មទានមិនណាងាកមករោធัวដោយថាពីរប្រភេទមិនហ្នឹងទី1មិនថាប្រធัวដែលគីមីធម្មទានគីមីនៅពេលដែលញាតញោមស្ដាប់ធម្មកថាទេសនាទៅស្រាប់ញាតញោមកាន់តែវល់ជាងមុនកាន់តែវល់ជាងមុនគីមីឲ្យញោមគីមីឲ្យស្ដាប់អត់ទាន់ហ្នឹងគីមីឲ្យអញ្ចឹងបានប្រធានបទចង់បញ្ជាក់ណាស់ថាតើព្រះសម្មាសម្ពុទ្ធនឹងជានរណាជានរណាមិនមែនគីមីទេហើយតែយើងនិយាយថាពិតប្រកបបទុយពីប្រធัวដែលមិនគីមីគឺព្រះធัวធម្មជាតិសុទ្ធសាធគឺមេរៀនរបស់ព្រះសម្មាសម្ពុទ្ធដោយពិតប្រកបសិនថាយើងនិយាយឲ្យងាយស្ដាប់មកព្រះធัวយើងប្រែថា free free មកណាយើងនិយាយអញ្ចឹងយើងនិយាយថា free free តែនៅពេលញាតិញោមទាំងឡាយចាប់ដើមប្រតិបត្តិនៅព្រះធัวទៅជាលក្ខណៈទុគរៈកិរិយាតែម្ដងដោយធ្វើទុកដាក់ខ្លួនសពគ្រប់សារពើអញ្ចឹងទៅកន្លែងហ្នឹងប្រយ័ត្នជាគីមីហើយញាតិញោមមើលបន្ទាប់អំពីញាតិញោមបានរៀនបច្ចេកទេសបច្ចេកទេសរៀនមេរៀនរបស់ព្រះសម្មាសម្ពុទ្ធនោះណាហើយយកទៅប្រតិបត្តិនៅក្នុងសង្គមកិច្ចប្រតិបត្តិរបស់ញាតិញោមស្រាប់តែអត់មានការរីកចម្រើនទេធ្វើឲ្យសង្គមនឹងដើរថយក្រោយធ្វើឲ្យការរស់នៅប្រចាំថ្ងៃរបស់ញាតិញោមនឹងមានការប្រព្រឹត្តទៅថយក្រោយអញ្ចឹងញាតិញោមអាចនឹងទៅជារឿងខុសធម៌នឹងគីមីហើយឥឡូវយើងស្វាគមន៍ប្រិយមិត្តយើងតែម្ដងទៅប្រព័ន្ធអសិលខាតកម្មវិធីពុជ័យ